នេះគឺជាទីតាំង 40 នៅរីសតដែលមានឈ្មោះថាធីសានេះគឺគឺកន្លែងស្នាក់នៅដែលមានតម្លៃសមរម្យដែលយើងអាចមកស្នាក់នៅបាន នៅពេលវិស្នកាលកន្លែងស្គួរស្នាក់នៅ អានេះស្នាក់បានស្នាក់នៅបានបើយើងតិច គូមកស្នាក់នៅកន្លែងនេះស្ងប់ស្ងាត់មើលព្រៃភ្នំស្ដាប់សត្វច្រៀងធម្មជាតិគឺស្ងាត់ទៅតាមជើងភ្នំតែស្ថិតនៅជើងភ្នំកលែននៅក្នុងស្រុកស្វាយលើ ណែ នៃខេត្តសៀមរាប គឺអានេះគឺអាមើលស្ កន្លែងនេះគួរ តូច ចង់មកស្នាក់នៅហើយមានកន្លែងបោះតង់ផ្សេងទៀតនៅជាតិនេះឯងនៅកន្លែងតំបន់នេះ